បាទសម្រាប់ថ្ងៃនេះគឺយើងទទួលបាននៅគំរូរថយន្តគៀមួយគ្រឿងទៀតហើយដែលមានបញ្ហាខ្សោយនៅពន្លឺចង្គៀងពិបាកក្នុងការបើកបរនៅពេលយប់ឬពេលមេឃកំពុងតែភ្លៀងបងបងឥឡូវនេះបងប្រុសបានមកជ្រើសរើសនិងដំឡើងជាមួយនឹងគុជ LED ជាប្រភេទគុជបើកភ្លាមភ្លឺភ្លាមដែលមានការធានារយៈពេល1ឆ្នាំពីហាងជាងឡាយ168លេងគុជឡានបាទសម្រាប់ការតម្លើងគឺយើងមានដូចដោតតម្រូវបងបងដោយមិនមានការកាត់កាយឆ្នៃតដោយអ្វីទេគឺយើងមានដូចដោតតម្រូវតែម្ដងចំពោះការធានាគឺយើងធានារយៈពេល1ឆ្នាំជូនបាទឥឡូវនេះក្រុមការងារកំពុងសង់ត្រីនៃកម្រិតពលឺគុជដែលយើងបានដំឡើងទៅលើរថយន្តគៀមួយគ្រឿងនេះផងដែរបាទសម្រាប់ការតម្លើងគុជនេះដែរគឺបងប្រុសជ្រើសរើសដំឡើងជាមួយនឹងគុជ ម៉ាក Evo 7បាទជាគុជ LED ដែលមានគុណភាពដែលមានការធានាត្រឹមត្រូវពីហាងជាងឡាយ168លេងគុជឡានបាទនេះគឺជាពន្លឺដែលយើងបានដំឡើងរួចរាល់ហើយសម្រាប់ការតម្លើងគុជគឺពន្លឺភ្លឺច្បាស់ស្រួលក្នុងការបើកបរបាទសូមអរគុណសូមជម្រាបលារាល់បងបងដែលបានជួយតាមដានរាល់វីដេអូនៅហាងជាងឡាយ168លេងគុជឡាន។